តាមពិតទៅលទ្ធិខុងជឿត្រូវបានបង្កើតឡើងនៅលើមូលដ្ឋានសាសនាបុរាណមួយដើម្បីបង្កើតតម្លៃសង្គមស្ថាប័ននិងឧត្តមគតិដ៏លើសលប់នៃសង្គមចិនប្រពៃណីវាគឺជាអ្វីដែលអ្នកសង្គមវិទូ Robert Bella ហៅថាសាសនាស៊ីវិលអារម្មណ៍នៃអត្តសញ្ញាណសាសនានិងការយល់ដឹងខាងសីលធម៌រួមនៅក្នុងមូលដ្ឋានគ្រឹះនៃស្ថាប័នកណ្ដាលរបស់សង្គមវាក៏ជាអ្វីដែលអ្នកសង្គមវិទូចិនហៅថាសាសនារីករាលដាលស្ថាប័នរបស់វាមិនមែនជាព្រះវិហារដាច់ឡែកទេប៉ុន្តែជាព្រះវិហាររបស់សង្គមគ្រួសារសាលារៀននិងរដ្ឋបូជាត្រីរបស់វាមិនមែនជាអ្នកជំនាញខាងពិធីសាស្ត្រដាច់ឡែកទេប៉ុន្តែជាឪពុកម្ដាយគ្រូបង្រៀននិងមន្ត្រីលទ្ធិខុងជឿគឺជាផ្នែកនៃរចនាសម្ព័ន្ធនិងរបៀបរស់នៅរបស់ចិនចំពោះអ្នកកាន់សាសនាខុងជឿជីវិតប្រចាំថ្ងៃគឺជាសង្វៀននៃសាសនាស្ថាបនិកនៃលទ្ធិខុងជឿគឺលោកបូជាត្រីកុងឬខុងជឿ551ដល់479មុនគ្រិស្តសករាជมันបានមានបំណងដើម្បីបង្កើតសាសនាថ្មីទេប៉ុន្តែដើម្បីបកស្រាយនិងរស់ឡើងវិញនៃសាសនាគ្មានឈ្មោះរបស់រាជវង្សជូដែលក្រោមនោះមនុស្សជាច្រើនគិតថាប្រព័ន្ធគ្រប់គ្រងសាសនាបុរាណមួយបានខ្សែធនហេតុអ្វីបានជាព្រះមិនអាចទប់ស្កាត់ភាពចលាចលក្នុងសង្គមបានបញ្ហាដ៏ក្តៅគគុកនៃសម័យនោះគឺថាប្រសិនបើមិនមែនជាវិញ្ញាណបុព្វបុរមនិងធម្មជាតិទេតើអ្វីទៅជាមូលដ្ឋាននៃសន្តិភាពសង្គមដែលមានភាពស្ថិររួបរวมនិងយូរអង្វែងនោះទស្សនៈលេចធ្លោនៃសម័យនោះដែលគ្រប់គ្រងដោយអ្នកប្រកាសពីនិយមនិងអ្នកច្បាប់និយមគឺថាច្បាប់និងការរៀបចំរដ្ឋដ៏តឹងរ៉ឹងគឺជាមូលដ្ឋាននៃគណោបាយដ៏រឹងមាំទោះបីជាយ៉ាងណាក៏ដោយខុងជឿថាមូលដ្ឋានស្ថិតនៅក្នុងសាសនាជូនៅក្នុងពិធីសាសរបស់វាឬលីលោកបានបកស្រាយទាំងនេះមិនមែនជាការបូជាដែលសុំពរពីជ័យពីព្រះទេប៉ុន្តែជាពិធីដែលធ្វើឡើងដោយទតមនុស្សនិងបង្ហាញគំរូនៃអាកប្បកិរិយាអរិយធម៌និងវប្បធម៌ដែលបានអភិវឌ្ឍតាមរយៈប្រាជ្ញារបស់មនុស្សជំនាន់ក្រោយពួកគេបង្ហាញស្នូលសីលធម៌របស់សង្គមចិនសម្រាប់គាត់លើពីនេះខុងជឿបានប្រើពាក្យថាពិធីទៅលើសកម្មភាពក្រៅពីការបូជាផ្លូវការនិងពិធីសាសឡើយដើម្បីរួមចំណែកពិធីសង្គមសុភាពរៀបគួរនិងស្តង់ដារនៃអាកប្បកិរិយាទទួលយកបានអ្វីដែលយើងប្រើប្រាស់ហៅថាទំនៀមទម្លាប់សង្គមសពថ្ងៃនេះលុះមើលឃើញពិធីប្រពៃណីនិងគ្រប់តាមកាលពេលវេលាទាំងនេះជាមូលដ្ឋាននៃអរិយធម៌មនុស្សនិងលោកមានអារម្មណ៍ថាតែសង្គមស៊ីវិលខំជើងតែប៉ុណ្ណោះដែលអាចមានសន្តិភាពសង្គមដែលមានស្ថិររួបរวมនិងយូរអង្វែងបានដូច្នេះផ្នែកមួយនៃលទ្ធិខុងជឿគឺការបញ្ជាក់និងតម្លៃនិងនាំនៃអាកប្បកិរិយាទទួលយកបាននៅក្នុងស្ថាប័នសង្គមបឋមនិងទំនាក់ទំនងមនុស្សមូលដ្ឋានទំនាក់ទំនងមនុស្សទាំងអស់រួមចំណែកតួនាទីនឹងការទប់កិច្ចទងគ្នាអ្នកចូលរួមនីមួយៗគួរតែយល់និងអនុវត្តតាមតួនាទីត្រឹមត្រូវរបស់ខ្លួនចាប់ពីមនុស្សម្នាក់នឹងគ្រួសារទៅមនុស្សដែលធ្វើល្អអាចនឹងប្រែកែសង្គមឲ្យលើសឡើងនិងប្រសើរឡើងគំរូនៃប្រកាសនេះគ្មានត្រូវបានកចេះត្រូវនឹងវិអនុមនៅក្នុងសៀវភៅបុរាណនៃពិធីសាស្ត្រមានតែពេលដែលរឿងត្រូវបានស៊ើបអង្កេតប៉ុណ្ណោះទើបចំណេះដឹងត្រូវបានពង្រីកមានតែពេលដែលចំណេះដឹងត្រូវបានពង្រីកទើបគំនិតមានភាពស្មោះត្រង់មានតែពេលដែលគំនិតមានភាពស្មោះត្រង់ទើបចិត្តត្រូវបានកែតម្រូវមានតែពេលដែលចិត្តត្រូវបានកែតម្រូវទើបចរិតរបស់មនុស្សត្រូវបានដាំដុះមានតែពេលដែលចរិតរបស់មនុស្សត្រូវបានដាំដុះទើបគ្រួសាររបស់យើងត្រូវបានគ្រប់គ្រងលុះត្រាតែគ្រួសារត្រូវបានគ្រប់គ្រងទើបរដ្ឋមានការគ្រប់គ្រងល្អលុះត្រាតែរដ្ឋមានការគ្រប់គ្រងល្អទើបមានសន្តិភាពនៅក្នុងពិភពលោកចក្ខុវិស័យសីលធម៌របស់ខុងជឿបានប្រឆាំងនឹងគំនិតច្បាប់និយមនៅសម័យរបស់គាត់មានតែក្រមអធិរាជហានអ៊ូរ៉ូ140ដុល្លារ80ប៉ាន់ទីមុនគ្រិស្តសករាជប៉ុណ្ណោះទើបលទ្ធិខុងជឿត្រូវបានទទួលយកជាមនោគមវិជ្ជារដ្ឋនិងគោលលទ្ធិចាប់ពីពេលនោះមករដ្ឋអធិរាជបានលើកកម្ពស់តម្លៃខុងជឿដើម្បីរក្សាច្បាប់សន្តិភាពនិងស្ថានភាពបច្ចុប្បន្ននៅក្នុងប្រទេសចិនប្រពៃណីចុងអធិរាជបានស្វែងរកការបង្កើតការបង្រៀនតាមភូមិលើគោលការណ៍សីលធម៌របស់ខុងជឿនិងផ្ដល់រង្វាន់ស៊ីវិលដល់កូនប្រុសដែលគោរពប្រតិបត្តិនិងភរិយាបរិសុទ្ធគ្រួសារអធិរាជនិងបុគ្គលល្បីៗផ្សេងទៀត
បានឧបត្ថម្ភការបោះពុម្ពផ្សាយសៀវភៅសីលធម៌ដែលលើកទឹកចិត្តដល់ការអនុវត្តតម្លៃខុងជឺការគោរពឪពុកម្ដាយភាពស្មោះត្រង់ជំទាស់រដ្ឋាភិបាលនិងការរក្សាកន្លែងខ្លួននៅក្នុងសង្គមកសិករគួរតែនៅតែជាកសិករនិងអនុវត្តក្រមសីលធម៌នៃការធ្វើស្រែចម្ការផ្នែកនៃលទ្ធិខុងជឺនេះគឺអភិរក្សនិយមនិងបានបម្រើដើម្បីជំរុញស្ថាប័នដែលបានបង្កើតឡើងនិងការបែងចែកសង្គមដែលមានយូរមកហើយទោះជាយ៉ាងណាក៏ដោយមានផ្នែកមួយទៀតនៃលទ្ធិខុងជឺមិនត្រឹមតែសង្កត់យំធ្ងន់លើពិធីសង្គមលីប៉ុណ្ណោះទេថែមទាំងមានចិត្តមនុស្សធម៌ Ren ទៀតផង Ren ដែលជួនកាលបកប្រែថាសេចក្តីស្រឡាញ់ឬសេចក្តីសប្បុរសធម៌មិនមែនជាគុណធម៌ណាមួយឡើយប៉ុន្តែជាប្រភពនៃគុណធម៌ទាំងអស់ចរិតលក្ខណៈចិនតំណាងឲ្យទំនាក់ទំនងរវាងមនុស្សពីរនាក់ឬភាពជាសហមនុស្សធម៌គឺសក្តានុពលក្នុងការរស់នៅជាមួយគ្នាដោយបំកាន់មានចិត្តមនុស្សធម៌ជាប្រឆាំងនឹងការបែកបាក់ដោយសត្វស្លាបឬសត្វតិរិឆាន Ren រក្សាទម្រង់ពិធីពីការคล้ายទៅជាទទេពិធីដែលធ្វើឡើងជាមួយនឹង Ren មិនត្រឹមតែមានទម្រង់ទេប៉ុន្តែមានខ្លឹមសារសីលធម៌ទៀតផងវាចិញ្ចឹមបញ្ចោចរិតលក្ខណៈខាងក្នុងរបស់មនុស្សជំរុញភាពចំណាស់សីលធម៌របស់រដ្ឋនាងដូច្នេះប្រសិនបើផ្នែកខាងក្រៅនៃលទ្ធិខុងជឺគឺជាការអនុលោមនិងទទួលយកតួនាទីសង្គមផ្នែកខាងក្នុងគឺជាការដាំដុះមនុស្សការនិងចរិតលក្ខណៈការដាំដុះពាក់ព័ន្ធនឹងការអប់រំទូលំទូលាយនិងការគិតពិចារណាពីសកម្មភាពរបស់មនុស្សវាគឺជាគំនាបប្រាជ្ញាមួយជីវិតដើម្បីបង្កើតចរិតលក្ខណៈคล้ายនឹងប៉ូលីសថ្មរបស់ចរិតលក្ខណៈរបស់មនុស្សរហូតដល់វាคล้ายទៅជាទំបង់ដែលភ្លឺចែងចាំងការរៀបរាប់របស់លោកគ្រូគង់ខុងជឺគឺជាគ្រូបង្រៀនកវីនិពន្ធអ្នកនយោបាយនិងទស្សនវិទូជនជាតិចិនដែលអស្ចារ្យនិងល្បីល្បាញនៅភាំងខាងខើបខុងជឺបានបង្រៀនមនុស្សឲ្យចេះពីក្បួនច្បាប់នៃការទំនាក់ទំនងក្នុងសង្គមសុចរិតនិងស្មោះត្រង់ខាងក្រោមនេះគឺជាសម្ដីមាសដ៏មានឥទ្ធិពលចំនួន10ឃ្លាពីទស្សនវិទូខុងជឺសម្រាប់ផ្លាស់ប្ដូរជីវិតអ្នក 1. វាមិនសំខាន់ទេទោះជាអ្នកដើរញើកប៉ុណ្ណាដរាបណាអ្នកនៅមិនទាន់ឈប់ 2. កុំព្យាយាមបង្កើតចំណងមិត្តភាពថ្មីជាមួយមនុស្សដែលមិនមានភាពល្អប្រសើរជាងអ្នក 3. ពេលកំហឹងកើតមានសូមគិតពីផលវិបាក 4. នៅពេលអ្នកច្បាស់ថាមិនអាចទៅដល់គោលដៅសូមកុំកែប្រែគោលដៅប៉ុន្តែត្រូវកែប្រែការដើររបស់អ្នកវិញ 5. ប្រសិនបើអ្នកស្អប់មនុស្សម្នាក់មានន័យថាអ្នកបានបរាជ័យដោយសារពួកគេហើយ 6. អ្វីដែលមនុស្សអស្ចារ្យស្វែងរកគឺនៅក្នុងខ្លួនពួកគេអ្វីដែលមនុស្សធម្មតាស្វែងរកគឺនៅក្នុងខ្លួនអ្នកដទៃ 7. ទោះបីជាអ្នកទៅដល់ទីណាសូមទៅដោយអស់ពីចិត្ត 8. សូមផ្ដល់ការណែនាំសម្រាប់តែមនុស្សណាដែលស្វែងរកចំណេះដឹងបន្ទាប់ពីពួកគេបានរកឃើញភាពល្ងង់ខ្លៅរបស់ខ្លួនឯង 9. ការសម្លឹងឃើញផលប្រយោជន៍តិចតួចគឺរារាំងមិនឲ្យសម្រេចការងារធំបានឡើយ 10. ប្រសិនបើពួកគេស្ដក់ទឹកមាត់នៅក្រោយខ្នងញាក់មានន័យថាញាក់នាំមុខពួកគេអនុវត្តតាមមេរៀនជីវិតទាំងនេះអ្នកនឹងអាចមើលឃើញពីការផ្លាស់ប្ដូរកាន់តែល្អប្រសើរនៅក្នុងជីវិតរបស់អ្នក